ហើយអ្នកនរគ្នាថ្ងៃនេះដែរខ្ញុំមកតែងខ្លួនតាម HH 2020ដែលការជំនាន់គាត់នៅលេង Free Fire អ្នកនរគ្នាតោះឥឡូវយើងទៅតែងខ្លួនតាមគាត់ទាំងអស់គ្នាបណ្ដោយទៅនេះហើយជាដំបូងហ្នឹងគាត់ពាក់អាវនេះខ្ញុំឃើញគាត់ពាក់អាវនេះអាវ BTS នេះអាវ BTS ហ្នឹងណាហើយគាត់ពាក់អាខោនេះអាខោដូចខោស្អីនេះនេះដូចដូចក្បិនផងដូចស្អីផងនេះតោះឥឡូវយើងពាក់ខោហ្នឹងហើយយើងដាក់ដល់ជើងហ្នឹងមកតែសំខាន់ខ្ញុំអត់មានសក់ពណ៌កាឈូកដូចគាត់ទេអ្នកនរគ្នាហើយតោះឥឡូវយើងដាក់អាសក់ធម្មតាដាក់សក់ណាក៏បានដែរយើងអត់មានសក់ដូចគាត់អីចឹងណាតោះឥឡូវយើងដាក់អាក្បាលទាំងអល់បណ្ដោយអាក្បាល hero ហ្នឹងបណ្ដោយតោះតើឥឡូវយើងចូលទៅ gameplay របស់យើងចង់ដឹងថាខ្ញុំលេង challenge នេះបាន GG ឬក៏អត់អ្នកគ្នាកុំភ្លេចទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ផងហើយខ្ញុំសូមអ្នកគ្នារឿងមួយបាទដល់អ្នកគ្នាចូលទៅជួយ sub channel ទី2ខ្ញុំម្នាក់មួយបាទដល់អ្នកគ្នាសម្រាប់ link ខ្ញុំដាក់នៅក្នុង comment ហើយបើសិនជាអ្នកគ្នាចិត្តល្អអ្នកគ្នាជួយទៅ follow page ខ្ញុំម្នាក់មួយផងខ្ញុំដាក់នៅក្នុង comment ដែរខ្ញុំដាក់ទាំងពីរបាទសុំពីរបាទអ្នកគ្នាកុំភ្លេចជួយទៅ follow ក៏ដូចជា sub channel YouTube ក៏ដូចជា follow ខ្ញុំម្នាក់មួយផងហ្នឹងហើយហើយតើឥឡូវយើងមកមើល gameplay របស់យើងឥឡូវយើងចុះមកដល់ដីហើយយ៉ាឃើញអាប៉ែនោះរត់មកអីយ៉ាចង់ទៅណាមានស្នេហ៍បានពេល91ចង់ទៅណាចាប់បកោរុនគូតមកត្រឹតណុកមួយចោមបានមកខៀលបណ្ដោយបានមកខៀលបណ្ដោយម៉ែពេលអៅ HH ប៉ែនេះគេថាជុំអាប៉ែនេះ HH 8 comeback នឹងចុះហេនិយាយលេងសើចអីនេះនេះនេះគេថាដូចបណ្ដោយដូចទាំងអាចបណ្ដោយដល់ក៏នេះតោះឥឡូវយើងទៅមើល gameplay យើងបន្តទៀតឥឡូវហ្នឹងគេថាអាវសាក់នៅគ្នាមើលអាវសាក់អើយអាវសាក់ BTS នេះតែ AA គាត់ពាក់អើយលេង challenge លេងអីហើយនឹងអាខោនេះតែសំខាន់ខ្ញុំវាអត់មានសក់ដូច HH អញ្ចឹងណាហើយតើឥឡូវអ្នកគ្នាទៅមើល gameplay របស់យើងទៀតខ្ញុំបាញ់អាប៉ែនោះណុកខ្ញុំមើលទៅលើខ្លាចគេចុះមកវិញយ៉ាចុះមកវិញមែនម៉ែលេង1 vs 1ងាប់ឲ្យរស់មកវិញអ្នកគ្នាតើឥឡូវអាប៉ែនឹងចុះមកទៀតចង់មកសងសឹកមែនសងសឹកវិញបានប្រូប៉ះ HH 2020លៀនសួរទៅម៉ែអ្នកគ្នាគ្រាន់តែមួយផ្លេតបាន2 kill បាត់ហើយនេះបាញ់អាប៉ែនឹងណុក2ដងងាប់2ដងម៉ែចុះកន្លែងដែរដែរហើយយឺដល់កអាប៉ែនឹងគឺអត់ចុះកន្លែងផ្សេងចង់ចុះមកសងសឹកខ្ញុំអ្នកគ្នាមែនអីទៅមានរួចណាដល់កនេះតើឥឡូវយើងគឺថាបាន2 kill ហើយហើយតើឥឡូវយើងដូរ M4 នឹងចេញយើងទៅទិញ AK លេងម្ដងអ្នកគ្នាព្រោះអី AK មាន skin អញ្ចឹងណា AK skin នេះ level 4ដែរតើយើងទិញ AK មួយដើមគុណ4មួយទៅគឺថាស្រួលបាញ់ខ្លាំងមែនតើហើយវាស្រួលបាញ់អញ្ចឹងមិនស្រួលបាញ់ទេសំខាន់អាភ្លើង AK នឹងវាមាន skin នោះអ្នកគ្នាហើយតើឥឡូវយើងដើររើសគ្រាប់រើសអីឲ្យបានច្រើនទៅហើយតើឥឡូវយើងរត់ទៅរក enemy បាញ់បន្តទៀតឥឡូវហ្នឹងគឺថាបាន2 kill ហើយអ្នកគ្នាហើយអាកន្លែងនេះដែរខ្ញុំរត់សុកសុកស្រាប់តែឃើញអាប៉ិណាចុះអាប៉ិណាចុះហើយមានអ្នកចូលបេះដូងទៀតអ្នកគ្នាហើយតឥឡូវគេពងតប៉ះគ្នាឱកាសយើងស៊ីពេបានមកដល់ហើយយើងរត់ទៅលឿនរត់ទៅលឿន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 អីចាដាក់ skill នឹងមកដូចខ្ញុំដែរខ្ញុំដាក់ skill នឹងមកដែរយ៉ាយកបុក skill នេះទៅមួយយ៉ាយ៉ាបុក skill នឹងមកខ្ញុំវិញចូលមកអាប៉ែនឹងលេង skill ដូចខ្ញុំអ្នកគ្នាអា skill នឹងឈឺអ្នកគ្នាឥឡូវខ្ញុំបាញ់បបែកអីយ៉ាអាណាបាញ់មកពីលើទៀតមកមនុស្សនៅក្រោម2នាក់ពងប៉ះគ្នាណាបាញ់មកពីលើទៀតអឺដាក់ជាមួយសិនដាក់ជាមួយសិនលៀនសួតរបស់គេឡើយតឥឡូវយើងដាក់ឈាមហើយយើងគប់ក្របីទៅមួយយ៉ាអត់ឃើញមនុស្សប៉ុណ្ណឹងណុកហ្នឹងអាអ្នកនៅកន្លែងបេះដូងហ្នឹងណុកអស់ហ្នឹងអាអ្នកបាញ់មកពីលើដាក់ឡើងលៀនសួតអស់ហើយហើយតើឥឡូវយើងសេរីយ៉ាយ៉ាបាញ់បែកតកទៀតជុំមកសាហាវរយអាកន្លែងនេះខ្ញុំឡៃទៅមើលឥឡូវអាណាដាក់នឺអាណាបាញ់មកពីក្រោមមួយទៀតជុំមកអើយមិញតែបាញ់គ្នាណុកទៅនឹងពីរឥឡូវមកពីក្រោមមួយទៀតពីលើមួយពីក្រោមមួយអ្នកគ្នាហើយអាប៉ែនេះគេបាញ់ខ្ញុំចិត្តអស់ជាងវារត់ចូលមានអីចូលក្បាលមួយចូលខ្លួនផងក្បាលផងអ្នកគ្នាយ៉ារត់ចូលមកទៀតចង់មួយស្មើមែនប្រូចង់ដូចមែនបុកស្គៀនេះមួយយ៉ាចង់ទៅណាបុកស្គៀជាប់ស្គៀលេគប់តកលេងចេញរឿងខ្លួនហើយណុកមួយទៀតហើយតែឥឡូវគេថាចិត្តងាប់អាប៉ែហ្នឹងដែរតែឥឡូវយើងបោកឈាមមួយសិនអ្នកគ្នាបោកឈាមបោកអីពេញហើយយើងអាប់ឲ្យក្រោះសិនព្រោះអីមនុស្សនៅលើគេដាក់មកលៀនសួតឡើយតើឥឡូវយើងរត់ទៅស៊ីអោក្រោវ3ច្រឡំអាប់អោក្រោះហើយរត់មកស៊ីអោក្រោះកឆែបនឹងទៀតអ្នកគ្នាតោះឥឡូវយើងរត់ទៅរកគ្រាប់រកអីសិនអ្នកគ្នាចាំទៅសេរីយាយប៉ែនៅខាងលើចោលអីចឹងណាហើយតើឥឡូវកុំឲ្យខាតពេលវេលាយូរយើងរត់ទៅសេរីយាយប៉ែនឹងចោលអាកន្លែងនេះខ្ញុំរត់មកស៊ីអាបងបាញ់លឿនអ្នកគ្នាអាប៉ែនោះបាញ់មកវិញណាមកចិត្តលៀនសួតចយមកពីលើមកពីក្រោមផងដូចខ្ញុំនិយាយចឹងគេថាមនុស្សច្រើនខ្លាំងមែនតើអ្នកគ្នាតើឥឡូវយើងដាក់ជាមួយសិនហើយចាំយើងទៅសេរីអាប៉ែនឹងចោលហើយយ៉ាយ៉ាទៅសេរីអាប៉ែនឹងចោលថាអ្នកគ្នាទៅសេរីអាប៉ែនឹងចោលយើងមើលឲ្យចោលបុក skill នឹងមកទៀតហើយចូលម៉ែមកពីណាទេអើយដល់កឲ្យជួយជួយមកពីលើអឺពីក្រោមផងពីលើផងអើយដល់កបាត់ចោលមកបែនេះចាំបាញ់មកដល់ស្មាននៅលើតែវានៅគៀននេះសោះតែអត់អីអ្នកគ្នាយើងលេង1 vs 1ងាប់ហើយរុះវិញងាប់ហើយរុះវិញតើឥឡូវអ្នកគ្នាយើងទៅសងសឹកអាប៉ែនឹងអ្នកគ្នាចង់ដឹងថាខ្ញុំសងសឹកអាប៉ែនឹងបានអត់អ្នកគ្នាតោះហើយមុននឹងទៅសងសឹកអាប៉ែនឹងយើងចុះសេរីនិយាយប៉ែមួយនៅលើចោលសិនអ្នកគ្នាគេថាអាប៉ែបាញ់នៅលើនឹងគេថាចាំទៅស៊ីពេប្រហើយតោះឥឡូវយើងរត់មករកកភ្លើងហើយ ថាបានប៉ារ៉ាហ្វាល់បាដើមក៏ដូចជាស្អីអាកាភ្លើងនឹងភ្លើងស្អីទេតែសំខាន់នេះរត់មកប៉ះយប៉ែនេះទៀតនេះយប៉ែនេះឯងពិលស៊ីពេយ៉ាចង់ទៅណាមានស្នាយឆាប់ចេញមកបុក skill ទៅមួយយ៉ាចេញមកចេញមកចូលមកតែហ៊ានចេញមកបែកក្បាលរបស់ខ្ញុំនេះតែគេចេញគេបាញ់ skill ខ្ញុំបបែកអ្នកនេះគប់រាប់បាយទៅមួយទៀតអាកន្លែងទៅនេះខ្ញុំថារត់ចូលមើលខ្ញុំថារត់ចូលអូដូចអត់កើតទេលៀនសួតរបស់គេឡើយងាប់ម្ដងងាប់លើងនេះទៀតទៅមែនតើណាហើយតើឥឡូវសេរីក្បាលយប៉ែនឹងមួយចេញមកចេញមកយ៉ាយ៉ាយ៉ាចេញមកចេញមកនេះចេញមកនេះយ៉ាបុក skill មកយើងរត់ទៅគៀនមួយសិនចូលមកលេងបុក skill ទៅលុះតកកចឹងមកប្រហើយចេញមកចិត្តចិត្តងាប់ចិត្តងាប់រត់ចូលរត់ចូលថែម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 យ៉ាចេញមកចេញមកយកបាញ់ស្តោះពីរគ្រាប់ទៀតអ្នកគ្នាស្នាងគេបាញ់ត្រូវតែមួយគ្រាប់បើត្រូវពីរគ្រាប់ងាប់បាត់ហើយនេះហើយតែឥឡូវគេថាយើងបោកឈាមមួយសិនយើងស៊ីសាកសពស៊ីឈាមស៊ីអីសិនយើងទៅចុះមកថ្មីថ្មីអញ្ចឹងណាហើយតែឥឡូវយើងរត់ទៅយ៉ាណាបុក skill មកទៀតហើយយ៉ាអាបែនេះអាបែនេះយ៉ារត់ចូលបាញ់ខ្ញុំត្រូវបន្តិចបុក skill មករត់ចូលហើយដាក់ជាមួយរត់ចូលមកជុំមកអ្នកគ្នាមើលបាញ់ចូលជើងគេណាអើគេរត់មកត្រង់ប៉ុណ្្នឹងហើយនៅបាញ់ចំជើងគេទៀតដល់កហើយហើយតែឥឡូវអាកន្លែងនេះខ្ញុំពងស៊ីសសពអ្នកគ្នាអាណាបាញ់មកបណ្ណាទៀតជុំមកចិត្តអស់ឈាមតែសំខាន់នេះដាច់របស់គេទៀតគេបាញ់បារ៉ែតអ្នកគ្នាទៅលុះទៅកបាញ់បារ៉ែតនិយាយបែបនេះហ្នឹងហើយហើយបើអ្នកគ្នាចង់មើលខ្ញុំតែងខ្លួនជា HH វគ្គ2អ្នកគ្នាអាច comment បានហើយវីដេអូយើងអត់មានអីច្រើនទេក៏មានតែប៉ុណ្្នឹងដែរ bye bye.